រដ្ឋសភាអាមេរិកស្នើសុំបញ្ជីឈ្មោះមន្ត្រីរដ្ឋាភិបាលនិងក្រុមហ៊ុនដែលពាក់ព័ន្ធនឹងការបំផ្លាញលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សដើម្បីដាក់ទណ្ឌកម្មលោកហ៊ុនសែនប្រកាសប្រាប់សហគមន៍អន្តរជាតិថាការបោះឆ្នោតនៅកម្ពុជាមិនចាំបាច់មានការទទួលស្គាល់ពីបរទេសនោះឡើយតុលាការនឹងបន្តនីតិវិធីសួរចម្លើយលោកកឹមសុខានៅថ្ងៃ14ធ្នូជុំវិញករណីសន្តិភាពជាមួយបរទេសនៅក្នុងការផ្សាយនារីត្រីនេះដែរយើងនឹងមានបទសម្ភាសន៍ជាមួយមន្ត្រីជាន់ខ្ពស់នៃមូលនិធិ Heritage Foundation ជុំវិញការផ្ដល់អនុសាសន៍ឲ្យរដ្ឋាភិបាលអាមេរិកជួយស្ដារលទ្ធិប្រជាធិបតេយ្យនៅកម្ពុជានិងព័ត៌មានដទៃទៀតពីទូរទស្សន៍អាស៊ីសេរីសម្រាប់ខែពុធទី13ខែធ្នូឆ្នាំ2017បាទពីរដ្ឋធានី Washington ខ្ញុំបាទជួនចាត់បុតស៊ូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីបាទយើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងកញ្ញាក្នុងកម្មវិធីផ្សាយទូរទស្សន៍អាស៊ីសេរីបាទជាបន្តទៅទៀតនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដាគណៈកម្មាធិការកិច្ចការបរទេសរដ្ឋសភាអាមេរិកស្នើសុំបញ្ជីឈ្មោះមន្ត្រីរដ្ឋាភិបាលនិងក្រុមហ៊ុនដែលពាក់ព័ន្ធនឹងអំពើពុករលួយការបំផ្លាញលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅកម្ពុជាដើម្បីពិនិត្យដាក់ទណ្ឌកម្មផ្នែកការទូតនិងទណ្ឌកម្មផ្នែកពាណិជ្ជកម្មបន្ថែមប្រសិនបើរដ្ឋាភិបាលនៅតែមិនលុបចោលសេចក្តីសម្រេចរំលាយគណៈបក្សសង្គ្រោះជាតិនិងបន្តការធ្វើទុកបុកម្នេញលើអង្គការសង្គមស៊ីវិលនិងបណ្ដាញសង្គមបណ្ដាញផ្សព្វផ្សាយឯករាជ្យនៅកម្ពុជាសូមអញ្ជើញលោកអ្នកនាងទស្សនាសេចក្តីរាយការណ៍អំពីរឿងនេះរបស់លោកមួងណារ៉េតពីរដ្ឋធានី Washington បន្ទាប់ពីសវនាការអស់រយៈពេលជិត2ម៉ោងកាលពីថ្ងៃទី12ខែធ្នូដើម្បីស្ដាប់សក្ខីកម្មសាកសីសំខាន់មកពីគណៈបក្សសង្គ្រោះជាតិនិងអង្គការសង្គមស៊ីវិលចំនួន2អនុគណៈកម្មាធិការកិច្ចការបរទេសរបស់សហរដ្ឋអាមេរិកបានសម្រេចពិនិត្យមើលទណ្ឌកម្មបន្ថែមទៀតដើម្បីដាក់លើរដ្ឋាភិបាលលោកហ៊ុនសែនក្នុងគោលបំណងធ្វើយ៉ាងណាស្ដារស្ថានភាពដុនដាបច្ចុប្បន្ននៅកម្ពុជាឡើងវិញដើម្បីកំណត់ទណ្ឌកម្មថ្មីបន្ថែមឲ្យមានប្រសិទ្ធភាពនិងចំគោលដៅអនុគណៈកម្មាធិការរដ្ឋសភានេះស្នើឲ្យសាកសីជួយស្រាវជ្រាវនិងរៀបចំបញ្ជីឈ្មោះមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលនិងក្រុមហ៊ុនទាំងឡាយណាដែលពាក់ព័ន្ធទៅនឹងការធ្វើទុកបុកម្នេញគណៈបក្សសង្គ្រោះជាតិអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនៅកម្ពុជាសមាជិកសភាមកពីខាងគណៈបក្សសាធារណរដ្ឋនិងជាសមាជិកគណៈកម្មាធិការនេះលោកដាណារ៉ូរ៉ាបាខឺសង្កត់ធ្ងន់ថាទណ្ឌកម្មដែលមានប្រសិទ្ធភាពដោយដែលបានអនុវត្តកន្លងមកលើប្រទេសផ្សេងទៀតដែរនោះគឺការដាក់ទណ្ឌកម្មសេដ្ឋកិច្ចលើបុគ្គលនៅក្នុងជួររដ្ឋាភិបាលនិងក្រុមហ៊ុនសជីវកម្មទាំងក្នុងនិងក្រៅប្រទេសទាំងអស់នោះដែលទទួលផលអំពីអំពើពុករលួយពីរបបលោកហ៊ុនសែនទណ្ឌកម្មទាំងនោះរួមមានទាំងការបង្កកនិងរឹបអូសទ្រព្យសម្បត្តិហាមឃាត់ការធ្វើពាណិជ្ជកម្មជាមួយសហរដ្ឋអាមេរិកនិងហាមឃាត់ការធ្វើដំណើរមកកាន់សហរដ្ឋអាមេរិកផងដែរNow, right now, there's a lot of, for example, there's big problems I know of in Cambodia where people. បច្ចុប្បន្ននេះយើងឃើញថាបញ្ហាធំជាច្រើនកំពុងកើតមាននៅកម្ពុជារួមទាំងការលួចប្លន់ដីធ្លីពីពលរដ្ឋដោយមន្ត្រីមានអំណាចនិងបកពួកលោកហ៊ុនសែនដូច្នេះយើងត្រូវការបញ្ជីនេះសូមរៀបចំបញ្ជីមួយឲ្យជាក់លាក់ដើម្បីអាចឲ្យគណៈកម្មាធិការរបស់យើងពិនិត្យមើលការធ្វើច្បាប់និងស្នើទៅក្រសួងការបរទេសអាមេរិកបើការស៊ើបអង្កេតបុគ្គលនិងក្រុមហ៊ុនទាំងនេះរឿងនេះយើងអាចអនុវត្តបានដោយសារតែវាមិនមែនពាក់ព័ន្ធតែឧក្រិដ្ឋកម្មផ្នែកពាណិជ្ជកម្មនោះទេប៉ុន្តែវាជាឧក្រិដ្ឋកម្មផ្នែកនយោបាយដោយការធ្វើទុកបុកម្នេញនិងសម្រាប់សកម្មជនបកប្រឆាំងផងដែរការបង្កកទ្រព្យសម្បត្តិនិងហាមឃាត់ការធ្វើពាណិជ្ជកម្មដែលលោកដាណារ៉ូរ៉ាបាខឺបានស្នើនេះគឺជាផ្នែកមួយនៃច្បាប់ Global Magnitsky Act ដែលត្រូវបានសភាពេញអង្គរបស់សហរដ្ឋអាមេរិកអនុម័តកាលពីខែធ្នូឆ្នាំ2016ច្បាប់នេះមានឥទ្ធិពលដាក់ទណ្ឌកម្មបុគ្គលណាក៏ដោយជាតិសាសន៍ណាក៏ដោយដែលរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរគឺបិទទិដ្ឋាការមិនឲ្យចូលសហរដ្ឋអាមេរិកហើយទី2គឺបង្កកទ្រព្យសម្បត្តិរបស់បុគ្គលទាំងនោះដែលដាក់តម្កល់នៅក្រៅប្រទេសចំណុចសំខាន់បន្ទាប់ដែលគណៈកម្មាធិការនេះនឹងពិចារណាដែរគឺការបញ្ឈប់ការអនុគ្រោះពន្ធនាំចេញទំនិញពីកម្ពុជារួមទាំងផលិតផលខាងវិស័យកាត់ដេរជាពិសេសប្រសិនបើលោកហ៊ុនសែននៅតែបន្តទុកឲ្យស្ថានភាពរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យបច្ចុប្បន្នកាន់តែដុនដាបដដែលបែបនេះសមាជិកសភាអាមេរិកមួយរូបទៀតដែលជាសមាជិកគណៈកម្មាធិការនេះដែរគឺលោក Brad Sherman លើកឡើងថាពេលនេះគឺជាពេលដ៏សមស្របបំផុតដើម្បីពិនិត្យមើលទណ្ឌកម្មផ្នែកអនុគ្រោះពន្ធនេះ
លោកសង្ឃឹមថាសហគមន៍អឺរ៉ុបនិងប្រទេសជប៉ុនក៏នឹងចូលរួមជាមួយសហរដ្ឋអាមេរិកនៅក្នុងការពិនិត្យមើលទណ្ឌកម្មនេះដែរអាស៊ីសេរីបានសម្ភាសន៍មន្ត្រីជាន់ខ្ពស់របស់គណៈបកសង្គ្រោះជាតិនិងជាកូនស្រីច្បងរបស់ប្រធានគណៈបកសង្គ្រោះជាតិគឺកញ្ញាកឹមមនោវិជ្ជានៅក្រៅពេលសវនាការភ្លាមដោយកញ្ញាលើកឡើងនៅវិធានការចំនួន6ចំណុចដែលចង់ឲ្យសហរដ្ឋអាមេរិកជួយធ្វើអន្តរាគមន៍ចំណុចពីរសំខាន់ដែលកញ្ញាស្នើឡើងត្រូវបានគណៈកម្មាធិការនេះព្រមយកទៅពិចារណាដូចខាងលើដោយឡែកចំណុច4ផ្សេងទៀតរួមមានការទាមទារឲ្យអន្តរជាតិដាក់សម្ពាធលើរដ្ឋាភិបាលលោកហ៊ុនសែនឲ្យគោរពតាមស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីឡើងវិញខ្ញុំបាទមុនណារ៉េតអាស៊ីសេរីរដ្ឋធានី Washington បាទលោកនាងជាទីមេត្រីបន្តិចទៀតនេះយើងនឹងមានបទសម្ភាសន៍ផ្ទាល់មួយជាមួយអ្នកស្រី Olivia Enos ដែលជាអ្នកវិភាគផ្នែកគោលនយោបាយរបស់អង្គការមូលនិធិកេរដំណែលពិភពលោក Heritage Foundation ប្រចាំក្នុងរដ្ឋធានី Washington កាលពីថ្ងៃអង្គារ12ម្សិលមិញកញ្ញាបានចូលរួមធ្វើសក្ខីកម្មក្នុងអង្គសវនាការរបស់អនុកម្មាធិការអនុគណៈកម្មការទទួលបន្ទុកកិច្ចការបរទេសនៃសភាសហរដ្ឋអាមេរិកជុំវិញស្ថានភាពនយោបាយនៅកម្ពុជានៅក្នុងសវនាការនោះកញ្ញាបានផ្ដល់អនុសាសន៍ជាច្រើនដល់សភាតំណាងរាស្ត្រសហរដ្ឋអាមេរិកឲ្យមានការស្វែងរកការដាក់ទណ្ឌកម្មសេដ្ឋកិច្ចដល់ប្រទេសកម្ពុជាតាមរយៈការបិទប្រព័ន្ធអនុគ្រោះពន្ធនាំចេញសម្ភារបំពាក់មកសហរដ្ឋអាមេរិកនិងបង្កកទ្រព្យសម្បត្តិរបស់មន្ត្រីជាន់ខ្ពស់នៃរដ្ឋាភិបាលលោកហ៊ុនសែនដែលចូលរួមរំលោភសិទ្ធិមនុស្សនិងសម្លាប់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជា បាទអ្នកខ្លុំមើលការបោះឆ្នោតលើកឡើងថាប្រជាពលរដ្ឋជាច្រើនលានអ្នកអាចនឹងងើបបះបោប្រឆាំងនឹងការបោះឆ្នោតជាតិអាណត្តិទី 6 ឆ្នាំ 2018 ខាងមុខប្រសិនបើអវត្តមានបកប្រឆាំងដ៏ធំជាងគេការលើកឡើងនេះស្របពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសនៅថ្ងៃទី 13 ធ្នូថាការបោះឆ្នោតនៅតែដំណើរការទៅបានទោះបីជាគ្មានវត្តមានបកប្រឆាំងក្តីក្នុងពិធីជួបសំណេះសំណាលជាមួយគណៈកម្មការជាង 10000 នាក់នៅថ្ងៃទី 13 ខែធ្នូនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអង្វរឲ្យគណៈកម្មការជួយបោះឆ្នោតឲ្យលោកទៀតទោះបីជាគ្មានការចូលរួមពីគណៈបកប្រឆាំងក្តីតែលោកអះអាងថាការបោះឆ្នោតជាតិឆ្នាំ 2018 ខាងមុខនៅតែដំណើរការទៅបានលទ្ធិប្រជាធិបតេយ្យសេរីពពកនឹងមិនคล้ายទៅជាចំណាប់ខ្មាំងរបស់អ្នកណាមួយទេគ្មានការចូលរួមរបស់អ្នកការបោះឆ្នោតក៏នៅតែធ្វើសំប្រាំទៅឲ្យហើយក៏ត្រូវយល់ឲ្យច្បាស់ពីរដ្ឋធម្មនុញ្ញនៃប្រជាណាចក្រកម្ពុជាអំពីចំណុចដែលចែងថាសភាមានអាណត្តិ 5 ឆ្នាំសភាមិនអាចរំលាយមុនអាណត្តិបានទេចងចាំកន្លែងនេះឲ្យច្បាស់តែបោះឆ្នោតរួចហើយគឺរួចហើយគ្មានអ្នកណាមានសិទ្ធិរំលាយសភាបាទយ៉ាងណាក៏ដោយចុះអ្នកឃ្លាំមើលការបោះឆ្នោតលើកឡើងថាការបោះឆ្នោតអាចដំណើរការទៅបានដោយការអះអាងរបស់លោកហ៊ុនសែនក៏ប៉ុន្តែពុំមែនជាការបោះឆ្នោតប្រកបដោយសេរីត្រឹមត្រូវនិងយុត្តិធម៌និងមានការទទួលស្គាល់ពីសហគមន៍អន្តរជាតិនិងអន្តរជាតិនោះឡើយអ្នកសម្របសម្រួលផ្នែកអង្គការ Conference លោកកនសាវាងមានប្រសាសន៍ថាប្រសិនបើគ្មានគណៈបកប្រឆាំងចូលរួមនោះរដ្ឋាភិបាលឬគជបនឹងប្រឈមនឹងបញ្ហាជាច្រើននៅមុនពេលបោះឆ្នោតក្នុងនោះរួមមានការមិនទទួលស្គាល់លទ្ធផលឆ្នោតការកាត់ផ្តាច់ជំនួយដល់គជបដូចជាសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបបានប្រកាសផ្អាកជំនួយជាផ្លូវការហើយនឹងជប៉ុនក៏ពិចារណាចំពោះជំនួយដល់គជបនេះដែរឆ្លើយតបនឹងការផ្តាច់ជំនួយនេះគជបបានចេញសេចក្តីថ្លែងការណ៍នៅថ្ងៃទី 13 ខែធ្នូថាគជបមានការសោកស្ដាយដែលសហភាពអឺរ៉ុបសម្រេចផ្អាកផ្តល់ជំនួយដល់គជបហើយថាសហភាពអឺរ៉ុបមិនត្រូវយករឿងរបស់តុលាការនិងបញ្ហានយោបាយមកដោះស្រាយជាមួយនឹងការងារបច្ចេកទេសរបស់គជបនោះឡើយ
សហភាពអឺរ៉ុបបានបញ្ជាក់ថាមូលហេតុនៃការសម្រេចផ្អាកជំនួយហិរញ្ញវត្ថុនេះគឺដោយសារតែសេចក្តីសម្រេចរបស់តុលាការកំពូលកាលពីថ្ងៃទី16 ខែវិច្ឆិកាក្នុងការរំលាយគណៈបកសង្គ្រោះជាតិដែលសហភាពអឺរ៉ុបសង្កត់ធ្ងន់ថាដំណើរការបោះឆ្នោតមួយដែលគណៈបកប្រឆាំងត្រូវបានគេផាត់ចេញតាមទំនឹងចិត្តយ៉ាងដូចនេះលទ្ធផលនៃការបោះឆ្នោតនេះនឹងមិនត្រូវមើលឃើញថាមានភាពស្របច្បាប់នោះឡើយបាទលោកនាងពេលនេះកំពុងតែទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកចៅក្រមស៊ើបសួរតុលាការក្រុងភ្នំពេញលោកគីរទ្ធីនឹងបន្តនីតិវិធីសួរចម្លើយលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិពីដំណើររឿងសន្តិភាពជាមួយបរទេសនៅព្រឹកថ្ងៃទី14 ខែធ្នូស្អែកនេះការសួរចម្លើយនេះនឹងប្រព្រឹត្តទៅនៅបន្ទប់សាកសួរនៃមណ្ឌលអប់រំកែប្រែទី3ឬពន្ធនាគារត្រពាំង plong ក្នុងខេត្តត្បូងឃ្មុំនេះគឺជាការសាកសួរលើកទី2ហើយក្នុងសំណុំរឿងក្តីនេះបន្ទាប់ពីការសាកសួរដាក់បន្ទុកលើកទី1ប្រមាណជាង20សំណួរកាលពីចុងខែវិច្ឆិកាកន្លងទៅនេះបាទមេធាវីម្នាក់ក្នុងចំណោមមេធាវី8រូបដែលការពារឲ្យលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិគឺលោកមេធាវីហែមសុជាតិបានឲ្យអាស៊ីសេរីដឹងថាចៅក្រមតុលាការក្រុងភ្នំពេញកន្លងមកបានសួរសំណួរលោកកឹមសុខាចាក់ឆ្ងាយពីបទចោទប្រកាន់និងជាប្រភេទសំណួរដាក់បន្ទុកដែលលោកយល់ថាសំណួរទាំងនោះមិនបានផ្ដល់ភាពយុត្តិធម៌ចំពោះកូនក្តីលោកនិងគោលការណ៍ឯករាជ្យភាពរបស់ចៅក្រមជាដើមលោកមេធាវីបន្តថានៅព្រឹកស្អែកនេះក្រុមមេធាវីនឹងចូលរួមនីតិវិធីសាកសួរនេះប៉ុន្តែនឹងជំទាស់ដាច់ខាតចំពោះសំណួរទាំងឡាយណាដែលខុសពីអង្គហេតុនិងជាប្រភេទសំណួរដាក់បន្ទុកមេធាវីការពារក្តីឲ្យប្រធានគណៈបកសង្គ្រោះជាតិម្នាក់ទៀតគឺលោកផែងហេងអះអាងថាលោកក៏នឹងចូលរួមក្នុងដំណើរការនីតិវិធីសួរចម្លើយនេះផងដែរលោកបន្តថាក្រុមមេធាវីនៅតែប្រកាន់ជំហរទាមទារឲ្យតុលាការទម្លាក់ចោលបទប្រឆាំងលោកកឹមសុខាដដែលដោយសារក្រុមមេធាវីយល់ឃើញថាលោកកឹមសុខាមិនបានប្រព្រឹត្តបទល្មើសដោយការចោទប្រកាន់របស់តំណាងអัยការឡើយសម្រាប់ក្រុមមេធាវីរបស់យើងនៅតែគិតថារឿងនេះវាអត់មានបទល្មើសកើតឡើងសម្រាប់អាដាមកឹមសុខាដែរហើយពាក្យថាចោទថាសន្តិភាពឬក៏ថាត្រូវរើគ្នាជាមួយបរទេសហ្នឹងរហូតដល់ពេលហ្នឹងវាគ្មានបរទេសណាមួយដែលថាមកត្រូវរើជាមួយនឹងគាត់ឬក៏គាត់ទៅរើជាមួយបរទេសមានសកម្មភាពឬក៏មានផែនការឬក៏ស្អីជាមួយគ្នាវាអត់ក្រៅពីសកម្មភាពសម្រាប់គោលការណ៍បោះឆ្នោតតាមជាតបតៃហ្នឹងសិក្ខាសាលាអីពីរឿងគោលនយោបាយរឿងអីវាមិនមែនជារឿងដែលទៅរៀបចំផែនការក្បត់ឬក៏ផែនការត្រូវរើជាមួយបរទេសបាទការពីពេលថ្មីនេះសាលាឧទ្ធរនិងតុលាការកំពូលបានទាត់ចោលបណ្ដឹងរបស់ក្រុមមេធាវីការពារក្តីលោកកឹមសុខាដែលប្តឹងប្រឆាំងនឹងដីកាសម្រេចឃុំខ្លួនលោកកឹមសុខាដោយតុលាការសំអាងថាការសម្រេចឃុំខ្លួននេះគឺជារឿងត្រឹមត្រូវតាមច្បាប់លោកកឹមសុខាត្រូវបានតំណាងអัยការនៃតុលាការក្រុងភ្នំពេញសម្រាប់សម្រេចចោទប្រកាន់ពីបទសន្តិភាពជាមួយបរទេសតាមមាត្រា443នៃក្រមព្រហ្មទណ្ឌដែលអាចប្រឈមនឹងការជាប់ពន្ធនាគារពី15ដល់30ឆ្នាំបើតុលាការរកឃើញថាលោកបានប្រព្រឹត្តបទល្មើសដោយការចោទប្រកាន់មែននោះបាទលោកហ៊ុនសែនបានអំពាវនាវជាថ្មីម្ដងទៀតឲ្យកម្មការិនីរោងចក្របោះឆ្នោតឲ្យគណៈបកប្រជាជនកម្ពុជាដើម្បីបន្តកាន់អំណាចតទៅទៀតការអំពាវនាវនេះធ្វើឡើងក្នុងពិធីជួបសំណេះសំណាលជាមួយកម្មការិនីនៅតំបន់ទំនប់កោះស្រូវខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី13ធ្នូនេះសង្គមស៊ីវិលធ្វើការរឿងបោះឆ្នោតលើកឡើងថាការយកតួនាទីនាយករដ្ឋមន្ត្រីទៅឃោសនារកសម្លេងឆ្នោតគឺធ្វើឲ្យមានភាពច្របូកច្របល់សូមអញ្ជើញលោកអ្នកនាងទស្សនាសេចក្តីរាយការណ៍របស់លោកជីវិតាអំពីរឿងនេះយើងបន្តការយកចិត្តទុកដាក់ដោះស្រាយការងារធ្វើឲ្យប្រជាពលរដ្ឋកម្ពុជារបស់យើងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអះអាងថារដ្ឋាភិបាលរបស់លោកនឹងខិតខំពង្រីកទីផ្សារការងារនៅក្រៅស្រុកនិងសម្របសម្រួលលក្ខខណ្ឌការងារជាមួយប្រទេសដៃគូឲ្យបានប្រសើរ
សម្រាប់ឲ្យកម្មករមានឱកាសទទួលបានការងារនិងប្រាក់បៀវត្សឲ្យកាន់តែច្រើនថែមទៀតចំណែកកម្មករកម្មការិនីក្នុងស្រុកវិញលោកបានលើកឡើងពីអត្ថប្រយោជន៍ជាច្រើនដូចជាការដំឡើងប្រាក់បៀវត្សជារៀងរាល់ឆ្នាំនិងអត្ថប្រយោជន៍ជាច្រើនផ្សេងទៀតឆក់ឱកាសនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏ប្រកាសឲ្យកម្មករកម្មការិនីនិងឪពុកម្ដាយរបស់ពួកគេបន្តបោះឆ្នោតជូនគណបកប្រជាជនកម្ពុជាដើម្បីឲ្យលោកមានឱកាសដឹកនាំនាវាកម្ពុជាបន្តទៀតបោះឆ្នោតជ្រើសរើសសមាជិករដ្ឋសភានៅថ្ងៃទី29ខែកក្កដាឆ្នាំ2018ហើយសង្ឃឹមថាក្មួយផ្ទាល់បូកជាមួយឪពុកម្ដាយនិងក្រុមគ្រួសារបន្តបោះឆ្នោតឲ្យគណៈបកប្រជាជននិងបោះឲ្យពូបន្តដឹកនាំតទៅទៀតយើងបានរួមសុខរួមទុក្ខជាមួយគ្នាតាំងពីគ្រាដែលលំបាកបំផុតរហូតមកដល់ដំណាក់កាលនេះលោកនាយករដ្ឋមន្ត្រីហាក់ជឿជាក់ថាការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅឆ្នាំ2018នឹងនៅតែដំណើរការបើទោះជាសហគមន៍អន្តរជាតិចាត់ទុកថាដំណើរការបោះឆ្នោតខាងមុខនឹងមិនអាចទទួលយកបានប្រសិនបើគ្មានវត្តមានគណៈបកសង្គ្រោះជាតិចូលរួមនោះទេមន្ត្រីអង្កេតការបោះឆ្នោតនៃអង្គការ Conference ឲ្យដឹងថាច្បាប់មិនបានហាមឃាត់ចំពោះការឃោសនាបោះឆ្នោតខុសរដូវកាលនោះទេដែលនេះជាបញ្ហាចន្លោះប្រហោងប៉ុន្តែសម្រាប់លោកនាយករដ្ឋមន្ត្រីគឺគេពិបាកយល់ណាស់ថាតើគាត់និយាយក្នុងទូនីតិអ្វីយើងបែងចែកច្បាស់ថាដូចជានាយករដ្ឋមន្ត្រីតើពេលខ្លះគាត់ក្នុងនាមជាគណៈបកនយោបាយឬមួយក្នុងនាមជាតំណាងរាស្ត្រឬក្នុងនាមរដ្ឋាភិបាលវាពិបាកអញ្ចឹងដល់ពេលខ្លះគាត់និយាយក្នុងនាមរដ្ឋាភិបាលផងក្នុងនាមគណៈបកនយោបាយផងអានេះហើយដែលវាជាចំណុចមួយដែលវាមានការច្បងច្បល់បញ្ចូលគ្នាណានៅក្នុងការបម្រើនៃប្រជាពលរដ្ឋว่าវាមានបញ្ហាត្រង់ហ្នឹងទេការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី6នឹងប្រព្រឹត្តទៅនៅឆ្នាំ2018ថ្មីនេះសហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបបានចេញសេចក្តីថ្លែងការណ៍ផ្អាកការផ្ដល់ជំនួយដល់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតtoAhបន្ទាប់ពីអាជ្ញាធរក្រុងភ្នំពេញចាប់ប្រធានគណៈបកប្រឆាំងដាក់ពន្ធនាគារនិងរំលាយគណៈបកសង្គ្រោះជាតិខ្ញុំជីវិតាអាស៊ីសេរីបានលោកនៅនាងជាទីមេត្រីសហជីពសេរីកម្មករអំពាវនាវសូមឲ្យរដ្ឋាភិបាលដោះស្រាយវិបត្តិនយោបាយនៅកម្ពុជាដោយសន្តិវិធីដើម្បីបញ្ជៀសការដាក់ទណ្ឌកម្មសេដ្ឋកិច្ចពីសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបអនុប្រធានសហជីពលោកម៉ាន់សេងហាក់បានប្រាប់អាស៊ីសេរីតាមទូរស័ព្ទថាសហជីពលោកតំណាងឲ្យកម្មជនតំណាងឲ្យសមាជិកជាង 10,000 នាក់ស្នើរដ្ឋាភិបាលត្រូវស្ដារស្ថានភាពនយោបាយឲ្យវិលទៅរកភាពប្រក្រតីឡើងវិញដើម្បីបន្តទទួលបានការអនុគ្រោះពន្ធទៅលើការនាំចេញផលិតផលក្នុងវិស័យកាត់ដេរនៅកម្ពុជាការលើកឡើងរបស់អនុប្រធានសហជីពសេរីកម្មករលោកម៉ាន់សេងហាក់នេះធ្វើឡើងបន្ទាប់ពីក្រុមសហជីពចំនួន 3ដែលគេជឿជាក់ថាជាសហជីពស្និទ្ធនឹងរដ្ឋាភិបាលលោកហ៊ុនសែននៅថ្ងៃទី13ខែធ្នូនេះបានសរសេរលិខិតស្នើសុំទៅស្ថានទូតសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបឲ្យបន្តទិញសម្លៀកបំពាក់និងអនុគ្រោះពន្ធដល់ការនាំចូលពីប្រទេសកម្ពុជាក្រុមសហជីពទាំង3នេះរួមមានសហព័ន្ធសហជីពមិត្តភាពកម្មករសម្ព័ន្ធសហជីពជាតិនិងសម្ព័ន្ធសហជីពដើម្បីកម្មករមេដឹកនាំសហជីពទាំង3នេះក៏បានបញ្ជាក់ក្នុងលិខិតដដែលថាខ្លួនមានការព្រួយបារម្ភជាខ្លាំងចំពោះស្ថានភាពនយោបាយនាពេលនេះដែលនឹងជះឥទ្ធិពលអាក្រក់មកលើវិស័យកាត់ដេរក្រោយពេលដែលសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបបញ្ឈប់ការអនុគ្រោះពន្ធនៃការនាំចេញផលិតផលកាត់ដេរសម្លៀកបំពាក់ចេញពីកម្ពុជាបញ្ហានេះនឹងនាំឲ្យប៉ះពាល់ដល់ការងារកម្មករនិយោជិតនិងប្រជាពលរដ្ឋខ្មែររាប់លានអ្នកដែលអាស្រ័យផលលើវិស័យកាត់ដេរនេះបាទលោកនាងជាទីមេត្រីជាបន្តទៅទៀតនេះខ្ញុំបាទមានភ្ញៀវមួយរូបមកកាន់បន្ទប់ផ្សាយរបស់យើងផ្ទាល់គឺអ្នកស្រី Olivia Enos ដែលជាអ្នកវិភាគផ្នែកគោលនយោបាយរបស់អង្គការមូលនិធិគេដំណើរពិភពលោកឬហៅជាភាសាអង់គ្លេសថា Heritage Foundation ប្រចាំក្នុងរដ្ឋធានី Washington បាទកាលពីថ្ងៃអង្គារទី12ម្សិលមិញនេះអ្នកស្រី Enos បានចូលរួមធ្វើជាសក្ខីកម្មក្នុងអង្គសវនាការរបស់អនុកម្មការ
ទទួលបន្ទុកកិច្ចការបរទេសនៃសភាសហរដ្ឋអាមេរិកនៅក្នុងសវនាការនោះអ្នកស្រីបានផ្ដល់អនុសាសន៍ជាច្រើនដល់សភាតំណាងរាស្ត្រសហរដ្ឋអាមេរិកឲ្យមានការស្វែងរកការបង្កកទ្រព្យសម្បត្តិរបស់មន្ត្រីជាន់ខ្ពស់នៃរដ្ឋាភិបាលលោកហ៊ុនសែនដែលចូលរួមរំលោភសិទ្ធិមនុស្សនិងសម្លាប់ប្រជាធិបតេយ្យនៅកម្ពុជានិងជំរុញឲ្យមានការកោះប្រជុំឡើងវិញនៅកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីបាទខ្ញុំបាទសូមជម្រាបសួរអ្នកស្រី Olivia Inos បាទជំរាបសួរ អរគុណបាទខ្ញុំសិលមិញនេះខ្ញុំបានតាមដានសហការីខ្ញុំបានទៅស្ដាប់អង្គសាវនាការរបស់អ្នកស្រីខ្ញុំបាទក៏បានតាមដាននៅតាមការផ្សាយ live online ដែរឃើញអ្នកស្រីបានលើកជាយោបល់មួយចំនួនដល់សមាជិកអង្គប្រជុំពីម្សិលមិញនេះដើម្បីធ្វើយ៉ាងណាឲ្យមានការដាក់ទណ្ឌកម្មសេដ្ឋកិច្ចដាក់ទណ្ឌកម្មការទូតដល់រដ្ឋាភិបាលក្រុងភ្នំពេញអីជាដើមមុននឹងខ្ញុំសួរតាក់ទងបន្ថែមទៀតនេះតើអ្នកស្រីដែលចាប់ផ្ដើមធ្វើការតាក់ទងនឹងប្រទេសកម្ពុជានឹងតាំងពីពេលណាមកបាទI've been working on Cambodia since around ខ្ញុំធ្វើការតាំងពីឆ្នាំ2013មកហ្នឹងគឺយើងចាប់អារម្មណ៍ច្រើនទៅលើប្រទេសកម្ពុជាអង្គការ Heritage Foundation ហ្នឹងគឺយើងយល់ឃើញអំពីការស្រុតចុះនៃសិទ្ធិសំណុកក៏ដូចជាលទ្ធិប្រជាធិបតេយ្យអញ្ចឹងហើយបើតែយើងបដោតខ្លាំងទៅលើរឿងហ្នឹងអញ្ចឹងមកខ្ញុំចាប់អារម្មណ៍ខ្លាំងតាំងពីហ្នឹងមកឥឡូវតោះតែគេចាប់លោកកឹមសុខាដែលជាប្រធានគណៈបក្សសង្គ្រោះជាតិហើយគេរំលាយគណៈបក្សសង្គ្រោះជាតិចោលហើយធ្វើឲ្យយើងកាន់តែពុះពោចង់យកចិត្តទុកដាក់នឹងជួយប្រទេសកម្ពុជាបន្ថែមទៀតព្រោះដោយសារថាកម្ពុជាស្ថិតនៅក្នុងផ្លូវបំបែកមួយដ៏សំខាន់បាទសូមជម្រាបលោកអ្នកស្ដាប់ផងដែរថាយើងបទសម្ភាសន៍ពេលនេះយើងធ្វើជាភាសាខ្មែរហើយមានការចូលរួមបកប្រែពីក្រោយឆាកពីលោកមួងណារ៉េតបាទហើយបាទតើ Heritage Foundation នេះជាអង្គការជាមូលនិធិនឹងបែបណាទៅហើយតើ Heritage Foundation នេះបានធ្វើការអ្វីខ្លះកន្លងមកចំពោះប្រទេសកម្ពុជាSo the Heritage Foundation is a public អង្គការនេះគឺជាអង្គការមួយដែលមានមូលដ្ឋាននៅ Washington DC ដែលផ្ដោតទៅលើគោលនយោបាយច្រើនដែលយើងទំនាក់ទំនងយើងធ្វើការតាក់ទងជាមួយនឹងខាងសភាហើយនឹងរដ្ឋាភិបាលតែគោលដៅរបស់យើងគឺយើងផ្ដល់ព័ត៌មានទៅឲ្យខាងសភាក៏ដូចខាងរដ្ឋាភិបាលអំពីអ្វីដែលកើតឡើងនៅប្រទេសកម្ពុជាយើងបានបោះពុម្ពផ្សាយជាកាសែតសារព័ត៌មានជាច្រើនតាក់ទងជាមួយនឹងការរំលោភសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាហើយក៏យើងបានចូលរួមនៅក្នុងការផ្ដល់សក្ខីកម្មនិងការធ្វើការពិគ្រោះយោបល់ច្រើនជាពិសេសតាក់ទងជាមួយនឹងបញ្ហានយោបាយនៅក្នុងប្រទេសកម្ពុជាក៏ដូចជានៅអាស៊ីអាគ្នេយ៍យើងក៏និយាយអំពីសិទ្ធិមនុស្សនៅប្រទេសភូមាហើយយើងក៏យកចិត្តទុកដាក់ខ្លាំងជាងគេនោះគឺខាងប្រទេសកម្ពុជាដោយសារតែយើងឃើញថាប្រទេសកម្ពុជានឹងគឺក្នុងចំណោមប្រទេសមួយដែលមានបញ្ហាធ្ងន់ធ្ងរផ្នែកខាងសិទ្ធិមនុស្សនិងប្រជាធិបតេយ្យបាទអញ្ចឹង Heritage Foundation នេះបើតាមខ្ញុំស្ដាប់ទៅគឺថាតួនាទីសំខាន់គឺផ្ដល់ព័ត៌មានចាំបាច់ដល់សភាតំណាងរាស្ត្រសហរដ្ឋអាមេរិកតើកន្លងមកនេះការដែលផ្ដល់ព័ត៌មានដល់ក្រុមតំណាងរាស្ត្រសហរដ្ឋអាមេរិកដើម្បីឲ្យពួកគាត់យល់ដឹងអំពីស្ថានភាពទូទៅស្ថានភាពពិភពលោកស្ថានភាពប្រទេសកម្ពុជានេះតើពួកគាត់នឹងយល់ដឹងច្រើនទេជាពិសេសស្ថានភាពកម្ពុជាហើយជាពិសេសមានការកើនឡើងទេចំពោះអ្នកដែលយល់ដឹងអំពីបញ្ហាកម្ពុជានៅក្នុងតំណាងរាស្ត្រសហរដ្ឋអាមេរិកបាទ So I think it definitely depends តាមពិតទៅវាអាស្រ័យទៅលើសមាជិកសភានីមួយៗព្រោះអីយើងដឹងថាសមាជិកសភាខ្លះដោយលោក Alan Leventhal អីលោកមានចំណេះដឹងច្រើនណាស់តាក់ទងជាមួយនឹងប្រទេសកម្ពុជាព្រោះដោយសារលោកយកចិត្តទុកដាក់ខ្លាំងហើយដូចជាប្រធានគណៈកម្មការម្សិលមិញដោយលោក Ted Yoho ក៏លោកដឹងរឿងច្រើនដែរអំពីបញ្ហានេះព្រោះគណៈកម្មការដែលចូលរួមសមាជិកហ្នឹងគឺសុទ្ធតែដឹងទាំងអស់អំពីអ្វីដែលជាការកាត់ឡើងនៅក្នុងស្រុកខ្មែរមែនតើមិនមែនតែសមាជិកសភាទេដែលដឹងរឿងពីស្រុកខ្មែរសូម្បីតែនៅខាងក្រសួងការបរទេសក៏គាត់ដឹងព័ត៌មានអំពីការធ្លាក់ចុះដុនដាបនៃលទ្ធិប្រជាធិបតេយ្យនិងការរំលោភសិទ្ធិមនុស្សនៅកម្ពុជាដែរអញ្ចឹងសរុបសេចក្តីមកគឺរដ្ឋាភិបាលសហរដ្ឋអាមេរិកទាំងគ្រប់ស្ថាប័នទាំងសំខាន់ណាសុទ្ធតែបានដឹងអំពីស្ថានភាពហ្នឹងហើយក៏គេមានការសោកសង្រេងនិងសោកស្ដាយយ៉ាងខ្លាំងដែលរឿងនេះនៅតែបន្តកើតឡើងព្រោះគេមិនចង់ឲ្យឃើញមានការដាក់សម្ពាធទេក៏ប៉ុន្តែឥឡូវនេះគឺអ្វីដែលគួរពិចារណាគឺដាក់សម្ពាធហើយបាទ
លោកអ្នកនាងដែលកំពុងតែតាមដានការផ្សាយរបស់យើងក៏អាចចូលរួមក្នុងការដាក់សំណួរដល់អ្នកស្រី Olivia Enos បានដែរដោយប្រាប់លួចទូរស័ព្ទរបស់យើងនៅក្នុង comment នៃការផ្សាយផ្ទាល់នេះហើយយើងនឹងឃើញទូរស័ព្ទលោកអ្នកនាងក្រុមការងារយើងនឹងហៅទៅលោកអ្នកនាងវិញដើម្បីបានចូលរួមដាក់សំណួរផ្ទាល់ទៅដល់អ្នកស្រី Olivia Enos ដែរបាទឥឡូវនេះខ្ញុំងាកមកអ្នកស្រីវិញម្ដងម្សិលមិញនេះអ្នកស្រីបានផ្ដល់នៅគំនិតមួយចំនួនដល់សភាតំណាងរាស្ត្រសហរដ្ឋអាមេរិកអ្វីដែលខ្ញុំចាប់អារម្មណ៍នោះខ្ញុំបានសម្ភាសអ្នកវិភាគនៅប្រទេសកម្ពុជាមុននេះបន្តិចនៅក្នុងការផ្សាយវិទ្យុហើយលោកបាននិយាយថាគណៈបកនយោបាយនៅប្រទេសកម្ពុជានឹងការពិតនឹងគឺត្រូវតាក់ទងបរទេសទាំងសងខាងនៅខាងរដ្ឋាភិបាលកាន់អំណាចឯនោះគឺតាក់ទងប្រទេសចិនហើយគណៈបកប្រឆាំងនេះកំពុងតែមានយុទ្ធនាការយ៉ាងសស្រាក់សស្រាំក្នុងចំណោមសហរដ្ឋអាមេរិកហើយនឹងអង្គការនិងពិភពលោកខាងលិចមួយចំនួនតើអ្នកស្រីគិតថានៅពេលដែលលោកនាយករដ្ឋមន្ត្រីដែលជាមេគណៈបកកាន់អំណាចនឹងតាក់ទងមហាអំណាចមួយនៅប្រទេសចិនបែបនេះតើគាត់គួរខ្វល់ខ្វាយទេនៅពេលដែលមហាអំណាចយៈមួយនៅក្នុងអាស៊ីដែលមានបង្ហាញជំហរគាត់ពីក្រោយហើយតើឥទ្ធិពលនៃលោកខាងលិចឥទ្ធិពលនៃសហរដ្ឋអាមេរិកបែបណាទៀតដើម្បីឲ្យអាចមានប្រៀបទៅលើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានមានប្រៀបទៅលើមហាអំណាចចិនបាននៅអាស៊ីនោះដើម្បីឲ្យគាត់ងាកមកដើរផ្លូវត្រូវវិញ Well, there's certainly no doubt តាមពិតទៅជាការពិតគឺប្រទេសចិនមានឥទ្ធិពលនៅលើប្រទេសកម្ពុជាគាត់ថាឥទ្ធិពលហ្នឹងគឺវាមានភាពអវិជ្ជមានច្រើនណាស់ព្រោះអីដោយសារតែអ្វីដែលហ៊ុនសែនលោកហ៊ុនសែនកំពុងតែរំលាយគណៈបកសង្គ្រោះជាតិហើយចាប់លោកកឹមសុខាដាក់ពន្ធនាគារបែរជាប្រទេសចិនហ្នឹងមកគ្រប់គ្រងនៅក្នុងនេះមែនតើខ្ញុំមិនជាខ្វល់ខ្លាំងពីរឿងប្រទេសចិនទេអ្វីដែលខ្ញុំគិតថាយកចិត្តទុកដាក់ខ្លាំងហ្នឹងគឺរឿងឥទ្ធិពលរបស់សហរដ្ឋអាមេរិកក៏ដូចជានឹងសហគមន៍អឺរ៉ុបក៏ដូចប្រទេសជប៉ុនដែរព្រោះប្រទេសសំខាន់ៗទាំងអស់នេះហើយគឺមានឥទ្ធិពលខ្លាំងនៅប្រទេសកម្ពុជាទាំងផ្នែកសេដ្ឋកិច្ចនិងនយោបាយដូច្នេះឥទ្ធិពលរបស់ប្រទេសចិនគឺមានតែភាពអវិជ្ជមានភាគច្រើនដូច្នេះបើយើងមើលឃើញអំពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសគឺបានកំណត់ច្បាស់ហើយថាប្រទេសម្ចាស់ហត្ថលេខីក៏ដូចជាសហរដ្ឋអាមេរិកនេះគឺមានភារកិច្ចនៅក្នុងការធ្វើយ៉ាងម៉េចឲ្យប្រទេសទាំងឡាយនៅលើពិភពលោកហ្នឹងគឺដាក់សម្ពាធទៅលើប្រទេសកម្ពុជាហ្នឹងឲ្យពិនិត្យមើលឡើងវិញនៅកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសព្រោះមិនមែនចិនទេគឺប្រទេសច្រើនណាស់ដូចជប៉ុនដូចអាមេរិកក៏ដូចជាប្រទេសដទៃទៀតនឹងបារាំងផងដែរហ្នឹងគឺដែលមានភារកិច្ចនៅក្នុងការធ្វើយ៉ាងម៉េចឲ្យលោកហ៊ុនសែនគោរពស្មារតីនេះឡើងវិញដូច្នេះបើសិនជាយើងមើលយើងឃើញថាយើងចង់បានឲ្យប្រជាពលរដ្ឋជាអ្នកមានសិទ្ធិសម្រាប់ជោគវាសនារបស់ប្រទេសកម្ពុជាប្រជាធិបតេយ្យគឺគួរតែស្ថិតនៅក្នុងដៃរបស់ប្រជាពលរដ្ឋជាអ្នកសម្រេចដោយខ្លួនឯងមិនមែនជាអ្នកសម្រេចដោយលោកហ៊ុនសែនឬក៏គណៈបកប្រជាជនតែម្នាក់នោះទេអញ្ចឹងបានន័យថាយើងចង់ឲ្យប្រជាពលរដ្ឋកម្ពុជាមានសិទ្ធិសម្រេចនៅពេលដែលយើងជជែកគ្នាអំពីដំណោះស្រាយនៅប្រទេសកម្ពុជាយើងតែងតែងាកទៅកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសតើអ្វីត្បិតតែទាំងអស់គ្នាពីឥឡូវនេះយើងមានមតិពីរជាសំខាន់ពីខាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនពីខាងគណៈបកកណ្ដាលអំណាចថាកិច្ចព្រមព្រៀងនឹងស្លាប់បាត់ទៅហើយអត់មាន relevant អីតទៅទៀតទេហើយពីខាងក្រៅនេះវិញថានៅតែមានតម្លៃនៅឡើយដដែលតែចំពោះអ្នកស្រីវិញតើយើងអាចជាការពិតជាក់ស្ដែងតើយើងអាចកោះប្រជុំសហប្រធាននឹងអាចឲ្យប្រទេសប្រមាណដណ្ដប់នឹងចូលរួមដើម្បីងាកមកដោះស្រាយប្រទេសកម្ពុជាវិញតើអាចទៅរួចទេឬមួយក៏ពួកគាត់អាចនឹងធុញថប់ចំពោះបញ្ហាកម្ពុជាទៅហើយឬមួយក៏វាឆ្ងាយទៅហើយបាទខ្ញុំគិតថាកិច្ចសន្តិភាពទីក្រុងប៉ារីសន្ធិសញ្ញាសន្តិភាពទីក្រុងប៉ារីនេះគឺនៅតែរស់រានមានជីវិតដដែលគឺមិនស្លាប់ទេព្រោះដោយសារតែនៅក្នុងនេះគឺប្រទេសដែលជាម្ចាស់ហត្ថលេខីគឺនៅតែមានកាតព្វកិច្ចផ្លូវទូតនៅក្នុងការធ្វើយ៉ាងម៉េចឲ្យប្រទេសកម្ពុជានឹងគោរពនៅកិច្ចព្រមព្រៀងនេះឲ្យខាងតែបានដូចអ្វីដែលសំខាន់នៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដែលស្មារតីមិនចេះស្លាប់នោះគឺការធ្វើឲ្យមានការបោះឆ្នោតមួយដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ព្រោះអានេះជាកាតព្វកិច្ចដែលសន្យារួចទៅហើយអញ្ចឹងហើយបានទៅពេលដែលយើងជជែកអំពីបញ្ហានេះគឺប្រទេសដែលតំណាងឲ្យម្ចាស់ហត្ថលេខីនេះគឺគេផ្ដោតខ្លាំងទៅលើការរស់រងវិញការរស់នៅឡើយនៃ
នៃកិច្ចសន្តិភាពទីក្រុងប៉ារីសនេះអញ្ចឹងបានយើងចង់ឲ្យខាងរដ្ឋមន្ត្រីការបរទេសឬក៏មន្ត្រីសំខាន់ផ្នែកការទូតហ្នឹងគឺជួបជុំគ្នាដើម្បីជជែកឡើងវិញថាតើយ៉ាងណាអាចនឹងសាររើឡើងវិញនៅស្មារតីនេះដើម្បីកុំឲ្យរដ្ឋាភិបាលកម្ពុជាខកខាននៅក្នុងការអនុវត្តកាតព្វកិច្ចរបស់ខ្លួននៅក្នុងការគោរពកិច្ចព្រមព្រៀងនេះបាទក្រៅពីក្របខ័ណ្ឌនៃប្រទេសហត្ថលេខីនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសនេះវិញតើក្របខ័ណ្ឌអាស៊ានវិញតើប្រទេសអាស៊ានអាចនឹងហ៊ានលូកដៃចូលក្នុងបញ្ហាកម្ពុជាទេថាតើអាចមានប្រសិទ្ធភាពបែបណាដែរទេខ្ញុំគិតថាសហរដ្ឋអាមេរិកគឺមានឥទ្ធិពលខ្លាំងនៅក្នុងការតាក់ទងជាមួយនឹងប្រទេសជប៉ុនក៏ដូចជាសហគមន៍អឺរ៉ុបក៏មានឥទ្ធិពលនៅក្នុងប្រទេសអាស៊ានដែរអញ្ចឹងនៅក្នុងនេះសរុបសេចក្តីមកគឺប្រទេសទាំងអស់នេះក៏យល់ឃើញដូចគ្នាថានៅអាស៊ានគឺប្រទេសកម្ពុជាកំពុងមានស្ថានភាពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យធ្លាក់ចុះយ៉ាងខ្លាំងហើយប្រទេសកម្ពុជាខ្លួនឯងប្រជាពលរដ្ឋកម្ពុជាខ្លួនឯងហ្នឹងក៏ពិនិត្យមើលទៅសហរដ្ឋអាមេរិកដែរថាមានទូនាទីនៅក្នុងការជួយធ្វើម៉េចតស៊ូមតិដើម្បីគៀងគរឲ្យអ្នកទាំងអស់នោះចូលទៅប្រទេសអាស៊ីហ្នឹងគឺជាពិសេសគឺអាចជជែកជាមួយប្រធានអាស៊ានហ្នឹងដើម្បីជជែកពីរឿងហ្នឹងអំបញ្ញមិញនេះខ្ញុំស្ដាប់សាររបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលគាត់បានថ្លែងទៅកាន់កម្មករជាង 10000 នាក់នៅឯតំបន់ទំនប់កប់ស្រូវដូចជារដ្ឋធានីភ្នំពេញអ្វីដែលគាត់មានប្រសាសន៍គឺបែបនេះខ្ញុំគ្រាន់តែចង់បកប្រែជាសង្ខេបឲ្យជូនអ្នកស្រីស្ដាប់គាត់ថាគុំសង្ឃឹមថាអ្នកឯងទាំងអស់គ្នាមកមានឥទ្ធិពលអីមកលើខ្ញុំបានជាដាច់ខាតនៅពេលដែលមានការបោះឆ្នោតហើយគឺសភានឹងគឺមានអាណត្តិ5ឆ្នាំហើយគ្មាននរណាម្នាក់គ្មានមហាក្សត្រនៅក្នុងរដ្ឋធម្មនុញ្ញរបស់ប្រទេសកម្ពុជាគ្មានមហាក្សត្រគ្មានរដ្ឋាភិបាលឬគ្មានសភាខ្លួនឯងនឹងមករំលាយសភានឹងបានទេហើយការបោះឆ្នោតត្រូវតែមានការបោះឆ្នោតនៅខែកក្កដានៅខាងមុខនេះទោះជាមានការចូលរួមពីអ្នកណាទោះតែមានការទទួលស្គាល់ពីអ្នកណាគាត់មិនខ្វល់ទេឲ្យតែមានការបោះឆ្នោតតើក្នុងករណីនឹងបើយើងស្ដាប់ទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺថាហាក់ដូចជាទោះជាយ៉ាងណាក៏ដោយគាត់ត្រូវតែកាន់អំណាចឲ្យបានក្នុងរយៈពេល5ឆ្នាំទៅមុខទៀតតើការប្រកាសដល់រឹងមាំរបស់គាត់បែបនេះការក្រាញអំណាចរឹងមាំរបស់គាត់បែបនេះយើងឮហើយអ្នកស្រីមានប្រសាសន៍ឲ្យថាសហគមន៍អន្តរជាតិនឹងនៅមានដាក់សម្ពាធអីបន្តទៀតក៏ប៉ុន្តែដាក់សម្ពាធបែបណាបើសិនជាមើលឃើញមនុស្សម្នាក់ដែលហាក់ដូចជាចង់បានអំណាចនឹងគឺខ្លាំងមែនទែនហើយរហូតដល់គាត់និយាយថាគ្មាននរណាមកអាចរំលាយបានទេនោះបាទ I think that Hun Sen is scared. តាមពិតទៅហ៊ុនសែនខ្លួនឯងនឹងគាត់កំពុងតែភ័យខ្លាចណាស់ព្រោះពួកគាត់អត់ចង់ឲ្យមានការបោះឆ្នោតណាដែលមានការចូលរួមពីគណៈបព្វប្រឆាំងទេហើយលោកក៏បានដឹងដែរថាសហគមន៍អន្តរជាតិនឹងគឺថ្កោលទោសស្រោចទៅលើគាត់ហើយតាំងពីក្រសួងការបរទេសអាមេរិករដ្ឋាភិបាលអាមេរិកសភាអាមេរិកនិងសហគមន៍អន្តរជាតិដូច្នេះនៅពេលនេះគឺលោកហ៊ុនសែនកំពុងតែភ័យកំពុងតែតក់ស្លុតគឺគាត់មិនដឹងថាតើនឹងទៅជាយ៉ាងម៉េចទេនៅថ្ងៃខាងមុខអ្វីដែលគាត់និយាយនេះគ្រាន់តែជាការលួងចិត្តខ្លួនឯងព្រោះគាត់ដឹងអំពីឥទ្ធិពលអន្តរជាតិហើយក៏ប៉ុន្តែកំឡាចិត្តខ្លួនឯងដើម្បីកុំឲ្យថាគាត់នឹងមានការភ័យខ្លាចតែប៉ុណ្្នឹងឯងការដែលនិយាយដូច្នេះគឺគាត់ដឹងថាវានឹងមានឥទ្ធិពលខ្លាំងពីសហរដ្ឋអាមេរិកឬក៏ពីសហគមន៍អន្តរជាតិនៅក្នុងប្រទេសកម្ពុជាប៉ុន្តែគាត់ភ័យគាត់ចេះថាទៅអ្នកស្រីហាក់ដូចជាមើលធ្លុះបេះដូងមើលធ្លុះសម្បកក្រៅរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនការពិតមិនចម្លែកទេខ្ញុំក៏ធ្លាប់ឮគេនិយាយច្រើនដែរថាអ្វីដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានប្រសាសន៍ពីខាងក្រៅមិនប្រកាសជាចេញពីដួងចិត្តទេបាទចំពោះអ្នកស្រីថាគាត់ខ្លាចបើសិនជាគាត់ខ្លាចបែបនេះតើមានអីទៅទៀតដែលអាចធ្វើឲ្យគាត់ខ្លាចជាងនឹងតទៅទៀតI think the next step តាមពិតទៅជំហានបន្ទាប់គឺត្រូវតែបង្កើនឲ្យវាមានចំណាត់ការបន្ថែមទៀតដើម្បីឲ្យហ៊ុនសែនដឹងថាអ្វីដែលគាត់កំពុងតែធ្វើឲ្យប៉ះពាល់ដល់លទ្ធិប្រជាធិបតេយ្យហ្នឹងមិនមែនជារឿងល្អសម្រាប់គាត់ទេហើយគាត់នឹងឯកោគាត់នឹងជួបបញ្ហាទុក្ខលំបាកហើយមិនមែនលំបាកតែគាត់ទេគឺលំបាកដល់មនុស្សរបស់គាត់ជាពិសេសឧទាហរណ៍ដូចជាការដាក់ទណ្ឌកម្មផ្នែកសេដ្ឋកិច្ចដល់មន្ត្រីរាជការរបស់គាត់ដល់ក្រុមហ៊ុនដែលរស់ស៊ីនៅប្រទេសកម្ពុជាអញ្ចឹងនៅក្នុងនេះគឺយើងបានកំពុងតែស្នើឲ្យគណៈកម្មការហ្នឹងគឺដាក់សម្ពាធទៅលើរដ្ឋាភិបាលហ៊ុនសែនជាពិសេសបុ
បុគ្គលដែលក្នុងជួររដ្ឋាភិបាលតែបើសិនជាមានបញ្ហាដាក់ទណ្ឌកម្មបង្កកទ្រព្យសម្បត្តិនេះគឺគាត់រត់តែភ័យខ្លាចជាងនឹងទេពលមន្ត្រីរបស់គាត់នឹងមានការថ្នាំងថ្នាក់យ៉ាងច្រើនចឹងនៅក្នុងនេះគឺសហរដ្ឋអាមេរិកនេះគឺក៏នៅកំពុងតែពិនិត្យមើលអំពីប្រវត្តិសាវតានៃការប្រព្រឹត្តខុសឆ្គងរបស់រដ្ឋាភិបាលហ៊ុនសែនក៏ដូចជាមន្ត្រីរបស់គាត់ដែលក្នុងការដែលធ្វើឲ្យមានបញ្ហារំលោភសិទ្ធិមនុស្សហើយគេនឹងធ្វើចំណាត់ការនឹងបន្ថែមតទៅទៀតចឹងចំណុចសំខាន់ដែលសហរដ្ឋអាមេរិកត្រូវធ្វើបន្តទៀតនេះគឺដូចខ្ញុំបានជម្រាបរួចទៅហើយមួយទៀតគឺសហរដ្ឋអាមេរិកគឺមិនត្រូវបង្អង់ដៃនៅក្នុងការហៅអំពាវនាវឲ្យហ៊ុនសែនដោះលែងលោកកឹមសុខាទេការដែលអំពាវនាវឲ្យគាត់ដោះលែងលោកកឹមសុខាជាបន្ទាន់នឹងអត់លក្ខខណ្ឌនោះមិនមែនបានន័យថាគុំអន្តរជាតិខ្លាចគាត់ទេប៉ុន្តែទុកឱកាសឲ្យគាត់កែខ្លួនបាទលើនេះខ្ញុំសូមផ្អាកសំណួរខ្ញុំជាមួយនឹងអ្នកស្រី Olivia Innocent ពីព្រោះថាយើងមានអ្នកហៅចូលម្នាក់មកពីក្រុងភ្នំពេញគឺលោកសុផលបាទសូមអញ្ជើញសូមស្ដាប់សំណួររបស់លោកសុផលសូមអញ្ជើញបាទបាទសូមអញ្ជើញលោកបាទខ្ញុំនៅក្នុងពេញសុផលថាសួរតាអ្នកស្រីថាគិតដូចខ្ញុំអត់ថាប្រទេសចិនមួយដែលលុកដៃមកកម្ពុជានេះតើប្រទេសចិនជាប្រទេសចង្រៃអត់មកគិតវត្តសាស្ត្របីតែក្នុងរឿងភាគចិនប្រទេសជប៉ុនគេចោទថាប្រទេសចិនជាអ្នកជំងឺស៊ីអត់តែលុកដៃក្នុងប្រទេសណាគឺប្រទេសនឹងគឺរលាយតើអ្នកស្រីគិតដូចខ្ញុំអត់ខ្ញុំគិតថាចឹងបាទហឡូបាទអរគុណលោកសុផលមានតែសំណួរប៉ុណ្ណឹងទេបាទណែបាទខ្ញុំសួរតែអ្នកស្រីតើគិតដូចខ្ញុំអត់ថាប្រទេសចិនជាប្រទេសចង្រៃអ្នកជំងឺស៊ីអត់បាទអរគុណលោកសុផលសង្ឃឹមថាអ្នកស្រី Olivia Innocent អាចមានចម្លើយចំពោះសំណួរនេះបាទ You get the question I mean, China has the ability to. ប្រទេសចិនគាត់មានឥទ្ធិពលនៅក្នុងការចូលរួមនៅក្នុងដេតាឥទ្ធិពលក្នុងប្រទេសជាច្រើនអាមេរិកមិនអាចនឹងលូកដៃនៅក្នុងរឿងនេះទេគាត់ថាប្រទេសចិនណានៅពេលដែលគាត់ចូលរួមគាំទ្រប្រទេសណាជាពិសេសដូចក្នុងប្រទេសកម្ពុជាថាតើគាត់គាំទ្រលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាយ៉ាងម៉េចកើតបើប្រទេសចិនជាប្រទេសកុម្មុយនីសដែលគ្មានលទ្ធិប្រជាធិបតេយ្យទេអញ្ចឹងនៅក្នុងន័យនេះគឺយើងកំពុងតែសង្ឃឹមទៅលើសហគមន៍អន្តរជាតិដើម្បីឲ្យតាក់ទងជាមួយនឹងប្រទេសចិនឲ្យរដ្ឋាភិបាលហ៊ុនសែនកែខ្លួនបាទក្នុងវិជ្ជាជីវៈខ្ញុំជាអ្នកកសែតនេះខ្ញុំបានធ្វើការ undercover ជាបន្លំខ្លួនដើម្បីចូលយកព័ត៌មានមួយចំនួនធំដែរតាក់ទងទៅនឹងវិស័យកាត់ដេរនៅប្រទេសកម្ពុជានេះយើងបានដឹងថាចំនួនកម្មករកាត់ដេរនៅប្រទេសកម្ពុជាគឺជិត1លាននាក់គឺ70,000នាក់នៅពេលដែលខ្ញុំបានចូលទៅរាយការណ៍អំពីវិស័យកាត់ដេរនៅប្រទេសកម្ពុជានេះឃើញថាជួនកាលការកាត់ដេរនេះបើសិនជាដេរនៅប្រទេសកម្ពុជាទាំងស្រុងតែម្ដងតាំងពីកណាត់ទៅទេរហូតដល់ចេញជាខោអាវតែម្ដងហ្នឹងគឺភាគច្រើនហ្នឹងសុទ្ធតែរបស់មិនមែនជា brand name ទេរបស់យកទៅលក់នៅត្រឹមហាង Walmart ឬមួយក៏ហាង Target អីទេដែលធ្វើនៅប្រទេសដេរនៅប្រទេសកម្ពុជាទាំងស្រុងចំពោះbrand ដែលថ្លៃដូចជា Polo ដូចជា Tommy ឬមួយ Calvin Klein អីជាដើមបើតាមដែលខ្ញុំបានទៅរាយការណ៍ឲ្យតាមទៅមើលផ្ទាល់គឺថា99% គឺដេរនៅប្រទេសចិនហើយដឹកទាំងគីបមកទាំងកប៉ាល់មកដល់ប្រទេសកម្ពុជាគ្រាន់តែដាក់លាវអាវឬមួយគ្រាន់តែភ្ជាប់ផ្លាកអីបន្តិចបន្តួចទេដូច្នេះយើងឃើញថាកម្មករនៅប្រទេសចិនហ្នឹងក៏ធ្វើការច្រើនណាស់ដើម្បីផលិតសម្ភារៈហ្នឹងផលិតខោអាវហ្នឹងដើម្បីឆ្លងកាត់ប្រទេសកម្ពុជាយកឈ្មោះប្រទេសកម្ពុជាដើម្បីឲ្យយកឈ្មោះអនុគ្រោះពន្ធហ្នឹងយកមកបញ្ចេញដល់សហភាពអឺរ៉ុបឬមួយក៏អាមេរិកជាដើមដូច្នេះបើសិនបើមានការដាក់ទណ្ឌកម្មទៅលើពន្ធនាំចេញនឹងមិនអនុគ្រោះពន្ធនឹងទេមិនមែនតែប្រទេសកម្ពុជាផ្ទាល់នឹងទេក៏ប៉ះពាល់ដល់ប្រទេសចិនដែរព្រោះក្រៅតែពីដេរនៅប្រទេសចិនអាសម្ភារៈដើមមកនឹងវត្ថុធាតុដើមមកនឹងមានកណាត់មានគ្រឿងម៉ាស៊ីនដេរជាដើមនឹងក៏ផលិតនៅបរទេសដែរតើអ្នកស្រីគិតថាតើប្រទេសចិននឹងអាចនឹងមានឥទ្ធិពលអីបែបណាដើម្បីបញ្ញាក់អារម្មណ៍លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែរទេក្រៅតែពីប្រកាសជាផ្លូវការប្រកាសគាត់ថាជួយនៅពីក្រោយក៏ប៉ុន្តែអាចពីក្រោយឆាកដែរទេអាចមើលធ្លុះដល់ពីក្រោយឆាកនឹងដែរទេអាចមានលទ្ធភាពនឹងដែរទេបាទ
I personally think that it's too ខ្ញុំគិត early ថា for នៅ us to ដំណាក់ be កាល នេះ គឺ យើង កំពុង តែ ក្នុង ដំណាក់ កាល ដំបូង ណាស់ តាក់ទង ជាមួយ នឹង ការ ពិចារណា ទៅ លើ ការ ដាក់ ទណ្ឌកម្ម ផ្នែក ខាង អនុគ្រោះ ពន្ធ ព្រោះ ដោយសារ តែ យើង ឃើញ សហគមន៍ អន្តរជាតិ យើង ក៏ ចង់ អំពាវនាវ ឲ្យ សហគមន៍ អន្តរជាតិ រក ដំណោះស្រាយ ឬ ក៏ ចំណាត់ ការ មុន សិន ឥឡូវ នេះ ដំណាក់ កាល ចុងក្រោយ គឺ ដាច់ខាត ត្រូវ តែ ធ្វើ ការ រាំង ខ្ទប់ ឬ ក៏ បង្កក ឬ ក៏ បញ្ឈប់ ការ អនុគ្រោះ ពន្ធ នឹង ហើយ ប៉ុន្តែ អ្វី ដែល ធ្វើ នេះ បើ ខ្ញុំ មើល គឺ បើ ដាក់ រឹប ពន្ធ ហ្នឹង គឺ យើង ធ្វើ ឲ្យ អ្នក ដែល ប៉ះពាល់ ខ្លាំង គឺ ប្រជាពលរដ្ឋ កម្ពុជា ទាំង មូល តែ ម្ដង ជា ពិសេស កម្ពុជា ដែល មាន កម្មករ កាត់ដេរ ដល់ ទៅ លាន អ្នក ដូច្នេះ គ្រាន់ ថា សហរដ្ឋ អាមេរិក និង សហគមន៍ អន្តរជាតិ គឺ នឹង មិន ចោល ជំរើស នេះ ទេ គ្រាន់ ថា ឥឡូវ នេះ គេ ឲ្យ ឱកាស ដល់ លោក ហ៊ុន សែន នៅ ក្នុង ការ កែប្រែ ឲ្យ ទាន់ ពេល វេលា ជា ជាង ការ យឺត ពេល ហើយ ទាំង អស់ នេះ គឺជា លក្ខខណ្ឌ ដែល បើ មិន ប្រែ ប្រួល ទេ ច្បាស់ ជា ទៅ ដល់ ផ្លូវ ហ្នឹង ហើយ បាទ អរគុណ អ្នកស្រី ឥឡូវ នេះ យើង មាន សំណួរ ពី អ្នក ហៅ ចូល មក ម្នាក់ ទៀត ពី ប្រទេស កម្ពុជា គឺ លោក កែវណ្ណា លោក វណ្ណា សូម ជួយ ដាក់ សំណួរ បាទ បាទ សូម ជំរាប សួរ លោកគ្រូ ជុនច័ន្ទបុត បាទ ពី ណា បាទ ជំរាប សួរ បាទ សូម ជួយ ខ្ញុំ ចង់ មាន សួរ បាទ ខ្ញុំ ចង់ មាន សំណួរ មួយ សួរ ទៅ អ្នកស្រី ទី មួយ គឺ សំណួរ ធម្មតា ទេ ព្រោះ អី បើសិន ខាង សហគមន៍ អឺរ៉ុប ឬ ខាង សហរដ្ឋ អាមេរិក គាត់ ដាក់ សម្ពាធ មក ប្រទេស កម្ពុជា មែន ប៉ុន្តែ សម្ដេច នៅ តែ អត់ ខ្វល់ តើ ហើយ មួយ ទៀត គាត់ អត់ ខ្វល់ គាត់ អត់ ចោះ ចេញ ពី តំណែង តើ នៅ ពេល នោះ វា មិន ថា ប៉ះពាល់ ទៅ ដល់ ក្រុម គ្រួសារ សម្ដេច ទេ គឺ ប៉ះពាល់ សម្រាប់ វា ទេ តើ ខាង សហគមន៍ អឺរ៉ុប មាន វិធានការ សម្រាប់ ទប់ស្កាត់ ទាក់ទង នឹង ក្រុម ទូគាត់ មួយ ក្រុម ដែរ ទេ ហើយ មួយ ទៀត គឺ ចង់ ផ្ដល់ ជា កំណត់ ខ្លះ ដោយសារ ប្រទេស ចិន គឺជា ប្រទេស មួយ ដែល មហាអំណាច ដែរ ហើយ មួយ ទៀត ដល់ ពេល ដែល គាត់ មក វិនិច្ឆ័យ មក ស្រុក ខ្មែរ គឺ ទាក់ទង នាំ គាត់ ទៅ នាំ ពួក ឯកទេស ដែល មក អភិវឌ្ឍ អញ្ចឹង គឺ គេ អត់ យក ប្រជាជន ខ្មែរ យើង សម្រាប់ ទៅ ធ្វើ ជា មេ ឬ មួយ ជា អី ទេ សូម្បី ជា ហាង ទៅ ក៏ ត្រូវ តែ មាន មេ ចិន អ្នក គ្រប់គ្រង ហើយ វា ធ្វើ ដល់ ស្នាប់ ណា ប៉ាត់ អី ដល់ ខ្មែរ ហើយ ដូច នៅ កំពង់ សោម ជា ដើម គឺជា ជំរើស ទី មួយ របស់ ចិន ហើយ បន្ទាប់ មក គឺ នៅ កោះកុង អញ្ចឹង នេះ ខ្ញុំ ចង់ ផ្ដល់ ប៉ុណ្ណឹង ហើយ សូម ជួយ ឆ្លើយ សំណួរ ខ្ញុំ ផង បាទ អរគុណ លោក វណ្ណា បាទ បាទ សូម ជួយ I think I would agree with you actually. ខ្ញុំ យល់ ស្រប នឹង លោក វណ្ណា តាក់ទង ជាមួយ នឹង រឿង តាក់ទង រឿង ការ បញ្ឈប់ ការ អនុគ្រោះ ពន្ធ នេះ ព្រោះ មក ដល់ ពេល នេះ សហរដ្ឋ អាមេរិក នឹង គឺ គាំទ្រ ប្រទេស កម្ពុជា ប្រជាពលរដ្ឋ កម្ពុជា ខ្លាំង ណាស់ ព្រោះ តាំង តែ ពី ក្រោយ របប ខ្មែរ ក្រហម មក គឺ សហរដ្ឋ អាមេរិក នឹង គឺ ជួយ បាន ច្រើន ហើយ គាត់ មិន ដែល នឿយណាយ នៅ ក្នុង ការ បន្ត ជួយ ទេ អញ្ចឹង ទេ បាន ថា អ្វី ដែល សហរដ្ឋ អាមេរិក និង សហគមន៍ អន្តរជាតិ ត្រូវ បន្ត ធ្វើ បន្ត ទៀត នេះ គឺ យើង ត្រូវ មើល ទៅ លើ បុគ្គល ដែល នៅ ក្នុង ជួរ រដ្ឋាភិបាល ជាន់ ខ្ពស់ ជា ពិសេស ការ ដែល បង្កក វីសា ឬ ក៏ ដូច ថា បិទ វីសា ទិដ្ឋាការ ហ្នឹង ហើយ ឬ ក៏ អាច ដល់ ថ្នាក់ ដូច បុគ្គល និង ក្រុមហ៊ុន ដទៃ ទៀត បង្កក ទ្រព្យ សម្បត្តិ ដែល គាត់ រកស៊ី នៅ ស្រុក ក្រៅ ដក ហូត យក មក វិញ ដោយ សារ តែ ពាក់ព័ន្ធ ជាមួយ នឹង បញ្ហា រំលោភ សិទ្ធិ មនុស្ស និង ប្រជាធិបតេយ្យ អញ្ចឹង នៅ ក្នុង នេះ គឺ នៅ ក្នុង ក្របខ័ណ្ឌ សហរដ្ឋ អាមេរិក ហើយ និង សហគមន៍ អន្តរជាតិ ដទៃ ទៀត គេ អាច ធ្វើ ដូច្នេះ បាន ដូចជា រឿង ច្បាប់ Magnitsky Act អី អញ្ចឹង គឺជា តាក់ទង ជាមួយ នឹង ការ ដាក់ មន្ត្រី ទាំង នោះ ក្នុង បញ្ជី ខ្មៅ ហើយ បញ្ជី ខ្មៅ នេះ គឺ មិនមែន មាន ឥទ្ធិពល តិច ទេ មាន ឥទ្ធិពល ខ្លាំង ណាស់ ទោះបី ជា ការ ដែល រាំង ខ្ទប់ រឿង បញ្ហា អនុគ្រោះ ពន្ធ នឹង វា ល្អ ក៏ ប៉ុន្តែ អានេះ ក៏ មាន ឥទ្ធិពល ខ្លាំង មុន នឹង ដែរ ការពិត ខ្ញុំ មិន សូវ យល់ ប្រមាណ ទេ អំពី ប្រព័ន្ធ ចរាចរណ៍ លុយ អី ជា ដើម ប៉ុន្តែ អ្នកស្រី មាន ប្រសាសន៍ ថា លុយ ទាំង ឡាយ ណា ក៏ ដោយ ក៏ ត្រូវ តែ ចរាចរណ៍ ឆ្លង កាត់ សហរដ្ឋ អាមេរិក ដែរ ដូច្នេះ បើ សិន ជា សហរដ្ឋ អាមេរិក ចាប់ ផ្ដើម អនុវត្ត នៅ អ្វី ដែល គេ ហៅ ថា Magnitsky Act ហ្នឹង គឺ ថា អាច ប៉ះពាល់ ច្រើន ណាស់ ដល់ សហភាព ដល់ ប្រទេស កម្ពុជា មន្ត្រី មួយ ចំនួន នៅ ប្រទេស កម្ពុជា
That's correct. So basically ត្រឹមត្រូវហើយបាទតាមពិតទៅនៅក្នុងនេះរាល់ចរាចរណ៍បញ្ហាហិរញ្ញវត្ថុហ្នឹងគឺឆ្លងសហរដ្ឋអាមេរិកនៅពេលដែលឆ្លងសហរដ្ឋអាមេរិកនិងបរិយាញូវយ៉កដូច្នេះគឺបានន័យថាសហរដ្ឋអាមេរិកគឺមានលទ្ធភាពនៅក្នុងការបង្កករាល់ទ្រព្យសម្បត្តិទាំងអស់នោះអញ្ចឹងបានន័យថាម្ចាស់ក្រុមហ៊ុនឬក៏បុគ្គលដែលមានទ្រព្យសម្បត្តិនៅក្នុងជួររដ្ឋាភិបាលលោកហ៊ុនសែនគឺនឹងអាចរងការបង្កកទ្រព្យសម្បត្តិនេះបានយ៉ាងងាយអញ្ចឹងនៅក្នុងនេះគឺជាអ្វីដែលជាជំហានបន្ទាប់ទៀតដែលយើងកំពុងតែអំពាវនាវឲ្យសហគមន៍អន្តរជាតិក៏ដូចជាសហរដ្ឋអាមេរិកជាពិសេសហ្នឹងគឺពិចារណានៅក្នុងការដាក់ទណ្ឌកម្មនេះដើម្បីឲ្យលោកហ៊ុនសែនរៀងចាល បាទខ្ញុំបកមកការបារម្ភរបស់លោកកៅវណ្ណាវិញម្ដងអ្នកស្រីមានប្រសាសន៍ថានឹងខិតខំធ្វើយ៉ាងណាក៏ដោយការដាក់ទណ្ឌកម្មសេដ្ឋកិច្ចទណ្ឌកម្មការទូតនេះក៏ដោយចុះគឺថាព្យាយាមកាត់បន្ថយកុំឲ្យប៉ះពាល់ដល់ជីវភាពរបស់ប្រជាពលរដ្ឋសាមញ្ញទូទៅនឹងគឺថាឲ្យប៉ះពាល់តែមន្ត្រីជាន់ខ្ពស់ទេក៏ប៉ុន្តែឧបមាថាបើសិនជាធ្វើឲ្យប៉ះពាល់ដល់មន្ត្រីជាន់ខ្ពស់នៅពេលដែលពួកគាត់មានការលំបាកនៅពេលដែលពួកគាត់ប៉ះពាល់ហើយគាត់ដាក់គំនាបទៅលើប្រជាពលរដ្ឋទៅក៏មិនមានន័យថាផលវិបាកនឹងមិននៅតែជះដល់ប្រជាពលរដ្ឋខ្មែរដែរ I think that តាមពិតទៅដូចខ្ញុំថាហ៊ុនសែនគាត់មិនបថុយទេមិនបថុយនៅពេលដែលមានការដាក់ទណ្ឌកម្មបែបនេះទេព្រោះយើងមើលហើយនៅកូរ៉េខាងជើងកាលពីលោកអូបាម៉ានៅជាប្រធានាធិបតីគឺដាក់សម្ពាធទៅលើលោកប្រធានាធិបតីគឹមចុងអ៊ុនមន្ត្រីរបស់គាត់ហ្នឹងគឺគេដាក់ទណ្ឌកម្មយ៉ាងតឹងរឹងមែនតើទៅគឺឈ្មោះទាំងអស់នោះគឺមាននៅក្នុងបញ្ជីដែលគេដាក់ទណ្ឌកម្មគឹមចុងអ៊ុនកាលពេលនោះគឺគាត់មួម៉ៅខ្លាំងមែនតើគឺគាត់ខឹងដោយសារអីដោយសារសម្ពាធនឹងគឺវាប៉ះពាល់ខ្លាំងដល់ហេដ្ឋារចនាសម្ព័ន្ធមន្ត្រីរាជការដែលមានការថ្នាក់ថ្នាក់ដូចគ្នានៅឯប្រទេសកម្ពុជាដែរលោកហ៊ុនសែននឹងច្បាស់ជាទប់ទល់នឹងមន្ត្រីរបស់គាត់ដែលក្រោកបះបោតវ៉ាដោយសារតែមានបញ្ហាដែលធ្វើបាបឬក៏រាំងខ្ទប់ផ្នែកសេដ្ឋកិច្ចហិរញ្ញវត្ថុនេះ បាទសង្ឃឹមថាលោកនឹងព្រួយចិត្តតាមក៏ប៉ុន្តែខ្ញុំមិនដឹងថាតើព័ត៌មាននឹងច្បាស់ឬមិនច្បាស់ទេក៏ប៉ុន្តែខ្ញុំចាំថាធ្លាប់អានកាសែត Libération របស់បារាំងម្ដងថាធនធានរបស់លោកនាយករដ្ឋមន្ត្រីនឹងមានដល់តែវល់billion $ដុល្លារសហរដ្ឋអាមេរិកឯនោះហើយមានសេចក្តីរាយការណ៍ដទៃទៀតដែលយើងមិនដឹងថាពិតឬមិនពិតទេថាប្រាក់របស់គាត់នេះមានដាក់នៅធនាគារក្រៅប្រទេសអីជាដើម តើការដែលដាក់នៅធនាគារក្រៅប្រទេសខ្ញុំនៅតែមិនយល់ដដែលថាបើសិនឧបមាថាបើសិនជាដាក់នៅធនាគារនៅប្រទេសស្វីសឧទាហរណ៍តើបើសិនជាចេញអាមេរិកនេះស្គីអាតនឹងនៅសហរដ្ឋអាមេរិកតើប៉ះពាល់បែបណាដែរទៅដល់ប្រាក់របស់គាត់ដែលដាក់នៅក្នុងធនាគារនៃប្រទេសណាមួយក្រៅពីសហរដ្ឋអាមេរិក Yes, if I understand it correctly, បើយល់ខ្ញុំមែនតើទៅខ្ញុំមិនមែនជាមន្ត្រីខាងរដ្ឋាភិបាលទេក្នុងនេះគឺចង់និយាយចេះនៅពេលដែលបុគ្គលណាម្នាក់ដែលគេដាក់នៅក្នុងបញ្ជីស្បែកបញ្ជីខ្មៅដែលត្រូវបង្កកទ្រព្យឬក៏ត្រូវដាក់ទណ្ឌកម្មផ្នែកហិរញ្ញវត្ថុនេះគឺធនាគារទាំងឡាយណាក៏ដោយឲ្យតែគាត់មានការពាក់ព័ន្ធដាក់លុយកាក់មិនចំពោះថានៅសហរដ្ឋអាមេរិកឬក៏នៅ ច្រកនៅទីក្រហែងណានៅលើពិភពលោកទៅគឺត្រូវតែបង្កកបានទាំងអស់ព្រោះដោយសារតែវាមានការពាក់ព័ន្ធគ្នាអញ្ចឹងនៅក្នុងនេះគឺបានន័យថាបើសិនជាគាត់មានលុយដាក់នៅធនាគារបរទេសគឺច្បាស់ណាស់សហរដ្ឋអាមេរិកក៏ដូចជាប្រទេសដែលជាសម្ព័ន្ធមិត្តអាចតាក់ទងគ្នានៅក្នុងការបង្កក ទ្រព្យទាំងអស់នោះបានគាត់ថាបញ្ហាដែលយើងនៅការកំណត់អត្តសញ្ញាណឲ្យបានថាទ្រព្យនោះពិតជាទ្រព្យរបស់ពួកគាត់ពិតប្រាកដឬក៏យ៉ាងម៉េចដូចជានៅកូរ៉េខាងជើងអញ្ចឹង បាទអរគុណខ្ញុំនឹងមានសំណួរដទៃទៀតប៉ុន្តែពេលនេះខ្ញុំចង់អញ្ជើញលោកសំណាងពីភ្នំពេញដើម្បីឲ្យលោកបានចូលរួមដាក់សំណួរបាទសូមអញ្ជើញលោកសំណាងបាទបងជំរាបសួរបាទហៅឡូបាទសូមអញ្ជើញសំណាងហៅឡូជំរាបសួរ លោកជុនចាន់បុតនិងអ្នកស្រីផងវាអត់ស្គាល់ឈ្មោះអូលីវីបាទហើយសំណួរខ្ញុំមានមួយសំណួរបាទហើយសួរទៅលោកស្រីថាតើឆ្នាំ2018ខាងមុខនេះបើប្រសិនជាគណៈបកសង្គ្រោះជាតិមិនបានចូលរួមការបោះឆ្នោតក្នុងឆ្នាំ2018នោះទេ តើសហគមន៍អឺរ៉ុបក៏ដូចជាសហរដ្ឋអាមេរិក
មានវិធានការយ៉ាងណាចំពោះគណៈបកកណ្ដាលហើយយើងដឹងហើយថាប្រជាជន3លានជាងអ្នកឥឡូវនេះកំពុងតែខូចចិត្តយ៉ាងខ្លាំងព្រោះបកកណ្ដាលអំណាចហ្នឹងគាត់បានរំលាយបកសង្គ្រោះជាតិចោលបកប្រឆាំងធំជាងគេនៅកម្ពុជាហ្នឹងតែឥឡូវនេះបើសិនជាមានការបោះឆ្នោតមែនតែសង្គ្រោះជាតិអត់មានវត្តមាននៅក្នុងការចូលរួមបោះឆ្នោតទេតើសហគមន៍អឺរ៉ុបនិងសហរដ្ឋអាមេរិកហ្នឹងមានវិធានការយ៉ាងណាអាចទទួលស្គាល់រាជរដ្ឋាភិបាលដែលឯកតៈនឹងទេដែលបោះឆ្នោតតាមបកនឹងទេឬក៏សហគមន៍អឺរ៉ុបនេះមានវិធានការយ៉ាងណាបាទអរគុណលោកវណ្ណាអរគុណតាមពិតទៅសហរដ្ឋអាមេរិកបានបញ្ជាក់ជំហររួចទៅហើយជំហរនេះគឺបានន័យថាមិនទទួលស្គាល់ការបោះឆ្នោតដែលធ្វើដោយមិនមានភាពសេរីត្រឹមត្រូវនិងយុត្តិធម៌ទេអញ្ចឹងសហគមន៍អន្តរជាតិបង្ហាញជំហរច្បាស់ណាស់សូម្បីតែសហរដ្ឋអាមេរិកថ្មីនេះបង្ហាញជំហរច្បាស់ទៀតនោះគឺការដែលឈប់ផ្ដល់ជំនួយទៅខាងកោជបខាងគណៈកម្មការជាតិរៀបចំការបោះឆ្នោតហើយសហគមន៍អឺរ៉ុបក៏បានបញ្ជាក់ចំហច្បាស់ដែរក៏ពន្យាពេលនៅក្នុងការផ្ដល់ជំនួយនេះគឺជាការផ្ដល់សញ្ញាណមួយប្រាប់ថាគេមិនទទួលស្គាល់ការបោះឆ្នោតនេះទេហើយនៅមានប្រទេសច្រើនណាស់ដែលនឹងដាក់សម្ពាធឬក៏ប្រកាសថាមិនទទួលស្គាល់ការដែលរៀបចំការបោះឆ្នោតបែបនេះប្រទេសដទៃទៀតក៏នឹងមិនផ្ដល់ប្រាក់ជំនួយទៅដល់កោជបការដែលមិនផ្ដល់ប្រាក់ជំនួយទៅដល់អង្គការបោះឆ្នោតបែបនេះគឺជាសារប្រាប់ថាគេមិនទទួលស្គាល់រួចទៅហើយបើមិនទទួលស្គាល់ហ្នឹងហើយបានជាគេផ្ដាច់ជំនួយបែបនេះដូច្នេះអ្វីដែលហ៊ុនសែនត្រូវដឹងគឺគាត់ត្រូវតែរៀបចំឲ្យប្រជាពលរដ្ឋទាំងអស់គ្នានឹងមានសិទ្ធិបញ្ចេញមតិមានសិទ្ធិសម្រាប់ជោគវាសនារបស់ខ្លួនដោយខ្លួនឯងព្រោះអីអ្វីដែលកើតឡើងនៅសប្តាហ៍ថ្ងៃនេះគឺសហរដ្ឋអាមេរិកគិតថាវាមិនជាការត្រឹមត្រូវនៅក្នុងដំណើរប្រជាធិបតេយ្យទេព្រោះវាក្បត់ឆន្ទៈរបស់ប្រជាពលរដ្ឋខ្លួនឯងអញ្ចឹងបានថាអ្វីដែលសហគមន៍អន្តរជាតិចង់បានក៏ដូចជាសហរដ្ឋអាមេរិកចង់បានចង់ឲ្យកម្ពុជាបើកចំហឡើងវិញបាទអរគុណអ្នកស្រីអូលីវីខ្ញុំសួរសំណួរមួយនេះមិនដឹងតើវាហួសពីលទ្ធភាពនៃអង្គការ Heritage Foundation ឬយ៉ាងណាទេក៏ប៉ុន្តែខ្ញុំក៏នឹងសួរយ៉ាងណាក៏ដោយក៏នឹងសួរសំណួរនេះដែរអ្នកស្រីមានប្រសាសន៍ថាទូនីតិរបស់ Heritage Foundation នឹងគឺផ្ដល់ចំណេះដឹងដល់សមាជិកសភាអាមេរិកដើម្បីឲ្យយល់ដឹងពីស្ថានភាពនៃប្រទេសណាមួយដើម្បីឲ្យពួកគាត់រៀបចំគោលនយោបាយត្រឹមត្រូវយើងឮពីសភាតំណាងរាស្ត្រសហរដ្ឋអាមេរិកផ្ទាល់តែម្ដងថាពួកគាត់នឹងក៏ខិតខំបន្តទៀតដើម្បីនាំមុខក្នុងការដាក់ទណ្ឌកម្មសេដ្ឋកិច្ចដាក់ទណ្ឌកម្មការទូតដើម្បីចាប់បង្ខំឲ្យអ្នកកាន់អំណាចនៅប្រទេសកម្ពុជាធ្វើការយ៉ាងណាដើម្បីស្ដារឡើងវិញនៅភាពប្រក្រតីការដែលពួកគាត់ខំសហការនឹងគឺមានតាំងពីសហភាពអឺរ៉ុបប្រទេសមហាអំណាចធំមានប្រទេសជប៉ុនអីជាដើមតើ Heritage Foundation មានងាកទៅដល់ប្រទេសទាំងអស់នឹងទៀតទេជួយផ្ដល់ចំណេះវិជ្ជាជួយផ្ដល់ដឹងពីស្ថានភាពពិតនៅប្រទេសកម្ពុជាដល់ប្រទេសទាំងនោះដែរទេដើម្បីឲ្យពួកគាត់បានយល់ដឹងបន្ថែមទៀតទេ Sure. So at Heritage we តាមពិតទៅនៅក្នុងអង្គការរបស់យើងនេះគឺយើងមានលទ្ធភាពនៅក្នុងការជួបមន្ត្រីជាច្រើនណាស់មន្ត្រីហ្នឹងគឺមន្ត្រីរដ្ឋាភិបាលមិនមែនតែអាមេរិកទេមន្ត្រីរដ្ឋាភិបាលផ្សេងទៀតដែលយើងអាចនឹងជួបជាកិច្ចជំនួបឯកជនឬក៏កិច្ចជំនួបផ្លូវការដែលអង្គការរបស់យើងនេះគឺនៅតែបន្តកិច្ចការងារនេះដែលយើងចំណុចបន្តគឺយើងនឹងឲ្យពួកគាត់ជួយបន្ថែមពីស្រុកខ្មែរបាទឥឡូវនេះសំណួរដែលយើងទាំងអស់គ្នាចង់ឮជាពិសេសអ្នកដែលចង់ឲ្យមានស្ថានភាពប្រក្រតីនៅប្រទេសកម្ពុជាឡើងវិញហ្នឹងថាតើក្រៅតែពីវិធានការមួយចំនួនដែលខ្ញុំបានឮនឹងគឺថាមានការមិនទទួលស្គាល់ការបោះឆ្នោតមានការមិនជួយផ្ដល់ជំនួយបច្ចេកទេសដល់ការបោះឆ្នោតមានការបង្កកទ្រព្យសម្បត្តិមានការបំបិទទិដ្ឋាការហ្នឹងតើសហរដ្ឋអាមេរិកឬពិភពលោកគួរធ្វើអ្វីថែមទៀតដើម្បីជួយស្ដារស្ថានភាពនៅប្រទេសកម្ពុជា Well, I think, in the event ខ្ញុំគិតថា
បើសិនជាមានការបោះឆ្នោតឆ្នាំ 2018 ដោយការគ្រោងទុកប៉ុន្តែស្ថានភាពបច្ចុប្បន្ននៅតែដដែលសហគមន៍អន្តរជាតិនឹងមិនសុខចិត្តឲ្យស្ថានភាពនឹងនៅអញ្ចឹងទេព្រោះប្រជាពលរដ្ឋកម្ពុជាមិនអាចនឹងបង្ហាញចំហឬក៏ឆន្ទៈរបស់ខ្លួនបានត្រឹមត្រូវទេបើសិនជាស្ថានភាពនេះហើយការដែលគេធ្វើបន្តនោះមិនមែនតែរឿងហិរញ្ញវត្ថុឬការទប់ស្កាត់ឬក៏ការដាក់ទណ្ឌកម្មផ្នែកហិរញ្ញវត្ថុហ្នឹងទេគឺមានច្រើនតទៅទៀតឥឡូវនេះសហរដ្ឋអាមេរិកនេះកំពុងតែធ្វើកិច្ចការជាមួយនឹងសហគមន៍អន្តរជាតិរកមើលដំណោះស្រាយឬក៏ការឆ្លើយតបជាបន្ទាន់តាក់ទងជាមួយនឹងការបង្កើតឲ្យជាមានក្រុមទំនាក់ទំនងមួយផ្នែកខាងប្រទេសកម្ពុជានឹងតែម្ដងដើម្បីឲ្យសាររបស់សហគមន៍អន្តរជាតិនឹងអាចលឺទៅដល់រដ្ឋាភិបាលបានលឿនដើម្បីឲ្យគាត់ដោះស្រាយបញ្ហានេះបានឆាប់នឹងទាន់ពេលវេលាកុំឲ្យអូសបន្លាយយូរនាំឲ្យមានការប៉ះពាល់ដល់ការបោះឆ្នោតជាតិនៅពេលខាងមុខអញ្ចឹងនៅក្នុងដំណាក់កាលនេះគឺចង់ឲ្យរដ្ឋាភិបាលនឹងរៀបកែសម្រួលឲ្យបានលឿនមុននឹងគៀកដល់មួយឆ្នោតបាទពេលវេលាក៏ហើយខ្ញុំបាទក៏សូមអរគុណដល់អ្នកស្រី Olivia Enos ដែលបានចូលមកផ្ដល់ការវិភាគហើយទស្សនៈរបស់អ្នកស្រីហើយនឹងគោលការណ៍មួយចំនួនដែល Heritage Foundation កំពុងតែប្រកាន់យកដើម្បីជួយស្ដារស្ថានភាពនៅប្រទេសកម្ពុជាបាទខ្ញុំបាទសូមអរគុណសូមជម្រាបលាបាទបាទលោកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកខ្ញុំបាទជួនច័ន្ទបុតព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកនាងកញ្ញានិងក្រុមគ្រួសារឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការបាទខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារីករាយសួស្តី